Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
lắm đây mà đón bạn. Thank you.
ាត់គឺលោកសុភិរាដែលលោកនឹងមកបកស្រាយនៅបទចម្រៀងរបស់ដែលមានចំណងជើងថាប្រណោះទឹកភ្លៀងដូចសំនៀងស្រីបាទសូមជឿរៀងត្រីក្លំលឺរាត់ថ្ងៃឲ្យរៀងត្រមៃនិតឆ្លតែរយំព្រឹកនិតអើយតែនិតរលឹកមាសមួនលួនក្លំផ្នែត្រនំភ្លៀងដូចចំរៀងជាមួយនឹងសំនៀងរបស់លោកសុភិរាតាមរយៈបទអូនជីទូកលេងនឹងបងដូចតទៅបាទសូមជ័យមែនមកជីទូកលេងជីទូកលេងជាមួយនឹងបងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយនឹងបងពេលនោះអាចូលត្រីរងគួរឲ្យចង់កាច់លេងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយបងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយបងពេលនោះអាចូលត្រីរងគួរឲ្យចង់កាច់លេងមើលនោះមិនឆាហើយកាប់ខាត់នៅក្នុងទឹកផ្លាឆ្វេងត្រកាប្លេជឿចាញ់ចាញ់កាយគួចាប់លេងកែកំផាបងប្រឹងអំទូដោយត្រីជីតែធ្វើលលែនឲ្យកលយ៉ាងអ
อ้โหพี่รุ่นนะคนประบาดอาคุณสบายสบายจิตใจก็คบกันไปก็ฉันเป็นคนไหนคนอะไรไม่เคยคิดช่วยใครสบาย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 ถ้าเราจะคบกันไปฉันขอเพียงความรักและใจไม่เคยต้องการอะไรก็สบาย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 แล้วเธอจะคงเข้าใจตอนนั้นที่อยู่เรียนรู้กันไปจะทุกข์จะสุขเพียงไหนสบายสบายแม้วันใดใจจะเปลี่ยนไม่เห็นแปลงเมื่อรู้สึกตาว่าคิดจะจากฉันไปก็คงเข้าใจว่าเธอต้องไปก็คงเสียใจและคงเสียดายก็ยังสบายสบายสบายถ้าเธอจะทิ้งไปก็ฉันเป็นคนไม่ตื่นใจไปก็คงแลกลาไปแบบสบมันคงดีนาง
พร้อมมองตื้อมองอ้ายคิดต้องโรงแกมพร้อมมองตื้อมองอ้ายคิดต้องโรงแกมเฮงายนะบ้านประเทศเมฆงแอ๊กตูดโอนายโอนายแต่ร้อนลายบองจองชอกไอ้ชอกแอ๊กตูดโอนายโอนายแต่ร้อนลายบองจองบองเชียนไม่คงมารูปร่างหายในกำลังห้องหน้าแอ๊กตูดเอ้ยรอลังเอ้ยร้อนลายบองจองรอลายมองหนูน้องพ่อคนมาจวงชอกไอ้ชอกแม่มารอลายกองหนูน้องพ่อคนมาจวงรักแค่ไหนบอกเอาอย่างอ่อนรอลายอย่าบังจงมันคงดีนะรอมองใจมองเอาคิดต้องรู้กันรอมองใจมองเอาคิดต้องรู้กันเฮ้ยไทยนะมันไปเชื่อมเองคงไอ้คลนไอ้ภ្នែកលឹបចឹងឲ្យគេស្រឡាញ់ផងឯអ៊ុI'm a man of few words.
ก็จัดตามตอนอ้อนนั้นจนกันพอจัดจัดหา
ីករាយជាមួយនឹងសំនៀងរបស់បងអូនកៃវណ្ណាតាមអរិយបទផ្កាស្នេហ៍អំពេលភ្នំសូមជួយThank you.
จ้องจอบอาตมาตังตาតែជាកតិមួយសម្រាប់ដាស់តឿនយើងតែប៉ុណ្ណោះមុននឹងបងប្អូនឃ្លាតឆ្ងាយពីអស់លោកទូរទស្សនិកជនទៅបងប្អូនមានពាក្យពេចន៍អ្វីខ្លះដែរទេបាទមុននឹងឃ្លាតពីទូរទស្សនិកជនទៅទីខ្ញុំសូមថ្លែងអរគុណដល់ឋាននេះទីទុះកងយុទ្ធធនដាក់ខ្ញុំមិនពលលេខ5ដែលបានដល់ទទួលដល់សម្បត្តិមកក្នុងកម្មវិធីនេះកងលេខ5បាទបាទហើយខ្ញុំសូមថ្លែងអរគុណដល់ទូរទស្សនិកជនដែលបានកំពុងទស្សនាទៅតាមទីឋានក៏ដូចជាទីឋានទីនេះសូមបានជួយប្រកាសថាមិនសុខបាទអរគុណអេរីសពផនទូចនបងចាំច
ลกหมู่เบ็ดดงกองปรีวิสนาจูบเกลียน้องปรีโบพาครอปมเสียงได้บายจันมันอาลัดพยองมองกองรอดกมมจักทมโปรนมิเห็นทำไมจำเลยจำสายอะไร
Thank you.
ទីវិបនឯករាជ្យជាតិខូបអនុសាវរីយ៍លើកទី45 9វិច្ឆិកា 1953 9វិច្ឆិកា 1998 នៅឯមានឯករាជ្យវេលាម៉ោង 16:30 នាទីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1998បន្ទាប់ពីពិធីបុណ្យដ៏មហោឡារឹកនេះបានប្រារព្ធឡើងអស់រយៈពេលចំនួន3ថ្ងៃកន្លងមកគូបញ្ជាក់ថា9វិច្ឆិកាគឺជាទិវាដែលមានលក្ខណៈជាប្រវត្តិសាស្ត្រជាតិដ៏ស្ដុកស្ដម្ភណាស់ហើយត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំដើម្បីរំលឹកទៅដល់ព្រឹត្តិការណ៍9វិច្ឆិកាឆ្នាំ1953ដែលពេលនោះនាទីលានខាងមុខព្រះបរមរាជវាំងបានរៀបចំពិធីបុណ្យអបអរសាទរ
ទទួលស្គាល់ចំពោះការដកថយអំណាចរបស់ពួកអាណានិគមនិយមបារាំងចេញពីព្រះរាជាណាចក្រកម្ពុជាលោកលោកស្រីនិងកញ្ញាជាទីមេត្រីអាស្រ័យដោយមានកិច្ចខិតខំប្រឹងប្រែងរបស់ព្រះអគ្គមេគតិសនៅក្នុងដំណោះស្រាយបានឈានទៅបង្កើតសន្ធិសញ្ញាមួយចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949ដែលប្រទេសបារាំងបានទទួលស្គាល់តាមផ្លូវច្បាប់នៅឯករាជ្យនៃព្រះរាជាណាចក្រកម្ពុជាទោះបីផ្លូវច្បាប់កម្ពុជាមានឯករាជ្យក៏ដោយតែតាមការអនុវត្តជាក់ស្ដែងកម្ពុជាពុំទាន់មានលទ្ធភាពពេញលេញខាងផ្នែកយុតិធម៌តម្រួតបញ្ជាការយោធាកិច្ចការទូតការបដូររូបិយវត្ថុនិងការបោះពុម្ពរូបិយប័ណ្ណដែលជារូបភាពបង្ហាញនៅឯករាជ្យពិតប្រាកដនៅឡើយដោយមានបញ្ហាបែបនេះប្រករណីជាអង្គម្ចាស់ជាវិលត្បូងព្រះអង្គបានយាងចាក់ចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសបារាំងដើម្បីទាមទារឯករាជ្យពីប្រមុខរដ្ឋាភិបាលបារាំងឲ្យបានឆាប់រហ័សដោយឃើញរដ្ឋាភិបាលបារាំងពុំមានការខិតខំរកដំណោះស្រាយនៅឡើយព្រះអង្គបានយាងចេញពីប្រទេសបារាំងឆ្ពោះទៅកាន់ប្រទេសកាណាដានិងសហរដ្ឋអាមេរិកដើម្បីបន្តយុទ្ធនាការនេះក្នុងឱកាសគង់ប្រថាប់នោះព្រះអង្គបានធ្វើសេចក្តីថ្លែងការណ៍ដែលចុះផ្សាយដោយសារព័ត៌មានធំធំមួយចំនួនក្នុងឱកាសគង់ប្រថាប់នោះព្រះអង្គបានធ្វើសេចក្តីថ្លែងការណ៍ដែលចុះផ្សាយដោយសារព័ត៌មានធំមួយរបស់អាមេរិកហើយបានធ្វើឲ្យពិភពលោកទាំងមូលមានការចាប់អារម្មណ៍តម្រូវឲ្យរដ្ឋាភិបាលបារាំងបង្កើតកិច្ចចរចានៅទីក្រុងប៉ារីសជាមួយឯកឧត្តមប៉ែននុតជាព្រះរាជតំណាងផ្ទាល់របស់ព្រះអង្គដែលបានធ្វើឲ្យបារាំងធ្វើសម្បទានយ៉ាងសំខាន់ចំពោះកម្ពុជាលុះដំណាក់កាលក្រោយក្រោយមកទៀតព្រះអង្គបានធ្វើកិច្ចសហប្រតិបត្តិការប្រឆាំងយ៉ាងម៉ឺងម៉ាត់និងមានព្រះរាជហឫទ័យពិនិត្យវិច័យយ៉ាងខ្លាំងជាទីឯករាជ្យរបស់ប្រទេសបន្ទាប់ពីទីកន្លែងព្រះបានធ្វើមួយយ៉ាងបានធ្វើកូនចៅជាចាំមួយដែលបានធ្វើឡើងត្រូវបានបញ្ចប់អ្វីៗដែលនៅរៀបរៀងរវាងមិត្តភាពខ្មែរនិងបារាំងក៏ត្រូវរលាយបាត់បង់ទាំងស្រុងនៅខែកក្កដាឆ្នាំ1954នៅពេលបញ្ចប់សន្និសីទក្រុងប៉ារីសដោយពីការរំសាយនិងទទួលស្គាល់នៅបរណភាពដ៏ពេញលេញរបស់កម្ពុជាឆ្លើយតបទៅនឹងគុណបំណាច់ដ៏ធ្ងន់ធ្ងរនេះប្រជារាស្ត្រកម្ពុជាបានថ្វាយព្រះបរមនាមជាព្រះបិតាឯករាជ្យជាតិហើយរាជរដ្ឋាភិបាលបានថ្វាយព្រះបរមងារជាវីរៈបុរសជាតិនៅពេលដែលពិធីបុណ្យនេះបានឈានចូលមកដល់ក្នុងឆ្នាំនីមួយៗព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជារាស្ត្រយើងមានព្រះរាជហឫទ័យនិងមានទឹកចិត្តសប្បាយរីករាយដល់ប្រជាជនចំពោះជោគជ័យដ៏ធំធេងក៏ចេញពីរាជឧត្តមបុត្ររបស់ព្រះមហាអគ្គមេគតិដែលមានការជួយឧបត្ថម្ភគ្រប់យ៉ាងសុខសាន្តពីចំណាក់អ្នកទីការជាតិទាំងប្រទេសទីអរគុណអនុញ្ញាតនិងតាមរយៈទីមានសុខភាពមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបើកសក្តានុពលថ្មីធ្វើជាម្ចាស់គ្រប់គ្រងទឹកដីប្រជារាស្ត្រនិងអ្វីៗទាំងអស់ដែលខ្លួនឯងប្រជាពលរដ្ឋកម្ពុជានៅគ្រប់ស្រទាប់វណ្ណៈសូមសម្ដែងនូវក្តីអំណរសាទរយ៉ាងជ្រាលជ្រៅនិងថ្លែងនូវអំណរអរព្រះគុណជាអតិបរមាចំពោះព្រះមហាករុណាធិគុណដ៏ថ្លៃថ្លាដែលមិនអាចកាត់ថ្លៃបាននៃព្រះបិតាឯករាជ្យជាតិយើងព្រះអង្គបានបំពេញនូវព្រះរាជបូជនីយកិច្ចដ៏ឧត្តមឧត្តមក្នុងការរិះរោចនៅមធ្យោបាយល្អល្អតាមគ្រប់រូបភាពដើម្បីព្រៀបគ្នាព្រៀបខ្លាំងក្នុងយុទ្ធសាស្ត្រនៃកិច្ចចរចារហូតទាមទារបានមកវិញទាំងស្រុងនៅក្នុងឯករាជ្យសន្តិភាពសេរីភាពក្នុងបរណភាពប្រទេសកម្ពុជាបន្ទាប់ពីពួកអាណានិគមនិយមបារាំងបានចូលមកលុកលុយគ្រួសារកម្ពុជានៅឆ្នាំ1863នាសម័យឧដុង្គគឺមានរយៈពេលជិតមួយសតវត្សរ៍ព្រះរាជបូជនីយកិច្ចដ៏ពិសេសវិសាលរបស់ព្រះករុណាជាអម្ចាស់ជាវិលត្បូងព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈស័ក្តិដ៏ឆ្នើមនៃកម្ពុជាក្នុងការដណ្ដើមឯករាជ្យពីបារាំងជូនប្រទេសជាតិគឺបានប្រព្រឹត្តទៅដោយមានការធ្វើពលីកម្មយ៉ាងធំធេងដែលព្រះអង្គបានលះបង់នូវអ្វីៗទាំងអស់ទោះជាជំនះនៅគ្រប់ឧបសគ្គ
្នុងគ្រប់កលៈទេសៈជាពិសេសអាស្រ័យដោយព្រះអង្គមានព្រះរាជតម្រិះប្រកបដោយព្រះរាជគតិបណ្ឌិតដ៏គង់គូរផងនោះទើបបញ្ហាទាំងឡាយត្រូវបានដោះស្រាយតាមផ្លូវសន្តិវិធីនិងតាមធម៌អហិង្សាហើយទទួលបានជោគជ័យដ៏ត្រចះត្រចង់នៃការប្រែក្លាយឲ្យព្រះរាជនិកាយកម្ពុជាដែលធ្លាប់ទទួលរងនៅសម្ពាធជាសង្កត់ពីជនបរទេសទៅជារដ្ឋមួយមានភូមិឯករាជ្យអធិបតេយ្យភាពនិងបូរណភាពដែនដីបរិបូរណ៍ប្រជារាស្ត្រជាកូនជាចៅជាចតុះមានមោទនភាពជាខ្លាំងចំពោះពិធីបុណ្យដ៏ប្រពៃនេះខានទាំងចងចាំមិនភ្លេចអំពីស្នាប្រហ័សនិងព្រះរាជតម្រិះដ៏វិសេសវិសាលមានពីរបស់សម្ដេចព្រះបិតាឯករាជ្យជាតិដែលបានជួយស្រោចស្រង់ឲ្យកម្ពុជានាសម័យនោះបានប្រែប្រួលមកមុខថ្មីក្នុងភាពរីកចម្រើនសម្បូរសប្បាយលេចធ្លោនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ព្រមទាំងបានថែរក្សានៅឯករាជ្យជាតិមានភាពគង់វង្សរហូតដល់សព្វថ្ងៃនេះមិនតែប៉ុណ្ណោះឆ្នាំប្រហែលដូចឆ្នាំនេះក៏បានធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិមានការគាំទ្រស្វាគមន៍ចំពោះព្រះរាជមេគាដ៏ភ្លឺថ្លារបស់ព្រះមហាក្សត្រយើងដែលបានប្រតិបត្តិទៅតាមសោឆន្ទៈរបស់រាជខ្មែរនិងតាមបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រទេសនានានៅក្នុងសកលលោកដែលស្នាហាឯករាជ្យសន្តិភាពប្រជាធិបតេយ្យនិងយុត្តិធម៌សម្រាប់ប្រទេសនីមួយៗប្រជារាស្ត្រជាកូនជាចៅសូមប្រាជ្ញាបង្កើនស្មារតីសាមគ្គីភាពឯកភាពគ្នាជាធ្លុងមួយដង្ហែតាមព្រះរាជមេគាដឹកនាំដ៏ឧត្តមឧត្តមរបស់ព្រះបិតាឯករាជ្យជាតិនិងខិតខំរួមចំណែកថែរក្សានៅស្នាប្រហ័សដ៏មានតម្លៃរបស់ព្រះអង្គឲ្យបានគង់វង្សស្ថិតស្ថេរជាអមតៈ
ប្រករណាចំជាទឹកគោប្រងបាសុងព្រះរាជរតីស្ដេចយាងប្រគិនទេយទានគ្រឿងសក្ការៈផ្សេងៗនិងបវរណាចតុបច្ច័យចំពោះព្រះសង្ឃរាជនិងព្រះសង្ឃគ្រប់ព្រះអង្គចំនួន 5 អង្គដើម្បីឧទ្ទិសនៅមហាព្រះរាជកុសលដល់ថ្លៃថ្លាក្នុងថ្ងៃដ៏ប្រសើរនេះថ្វាយចំពោះគុណបុណ្យប្រារថនាត្រៃព្រះវិញ្ញាណក្ខន្ធនៃអតីតព្រះមហាក្សត្រខ្មែរព្រះមហាក្សត្រិយានីខ្មែរនិងវត្ថុសក្ការៈទាំងមូល សូមជួយថែរក្សានិងប្រទាននៅព្រះពរសម្ភារៈបវរមហាប្រសើរចូលកាត់មានដល់ប្រការណាចំជាទីលើកដំបូងនិងសម្ដេចព្រះរាជអគ្គមហេសីសូមព្រះអង្គបានជួយប្រទះតែក្រីសុខស្ដីទីមង្គលនិងពុទ្ធពរទាំង 5 ប្រការគឺអាយុវណៈសុខៈពលៈនិងបដិភិញ្ញៈ 3 ប្រការនេះក៏សូមឧទ្ទិសបញ្ជូនដល់វិញ្ញាណក្ខន្ធនៃបព្វបរោះវីរៈយុទ្ធជនវីរៈនារីស្នេហាជាតិយើងទាំងអស់ដែលបានពលិជីវិតក្នុងបុព្វហេតុទាមទារឯករាជ្យនិងសេចក្តីសុខសានត្រានរបស់ប្រទេសជាតិបានយូនយកកំណើតក្នុងសុគតិភពដ៏សុខសេមសាន
ចំងាយ